នៅក្នុងវិមានមាសហើយក៏បានឃើញដំរីណែដំរីមកនាំនៅផ្កាឈូកមកហើយក៏បានចូលទៅក្នុងផ្ទៃរបស់ព្រះនាងហើយដំណើរគ្នានោះឯងក៏ព្រះបរមពោធិសត្វក៏បដិសន្ធិបដិសន្ធិក្នុងការនោះទៅនាងបានក្នុងការនោះស្អែកឡើងឯកឡើងហ្នឹងក៏ពលៀងតើនំពីកលាបន្ទុំក្រោកឡើងហើយក៏បានប្រាប់រឿងហ្នឹងដល់ព្រះជាព្រះបាទសទ្ធោទនៈហ្នឹងឲ្យត្រង់បានជ្រាបពីការយល់ព្រះសបិនរបស់ពលៀងហ្នឹងបានព្រះជាហ្នឹងក៏ហៅអស់ពួកព្រាហ្មណ៍ណាពួកព្រាហ្មណ៍ដែរប្រកែទូទាយហ្នឹងមកប្រមាណជា64នាក់មកជុំគ្នាចឹងទៅព្រះជាហ្នឹងក៏មានការរៀបចំទទួលហ្នឹងគូបើមែនតែនអាសនៈហើយក្រាហ្នឹងគឺថាមានតម្លៃច្រើនប៉ុន្តែក្នុងសម័យកាលនោះកម្រាលដែលគេក្រាលហ្នឹងយកអាចគោទៅក្រាលហ្នឹងណាដូចថាអាចគោហ្នឹងវាលាយដីលាយអីចឹងទៅគេលាយបាល់អីហើយចឹងទៅលាយទឹកលាយអីពួកហ្នឹងទៅគេទៅក្រាលគីឲ្យស្អាតចឹងទៅហើយអាចគោហ្នឹងស្រស់ទៀតហ្នឹងមែនអាចគោនេះណាណាហ្នឹងឯងដូចលៀនជាន់ស្រូវអញ្ចឹងគេលាយមកយកអាចគោស្រស់ស្រស់មកមិនចេះតែមានទេអ្នកខ្លះមានបានអាចគោស្រស់ណាអាចគោយូរហូសដលេអាចគោអញ្ចឹងគេយកអាចគោហ្នឹងយកមកលាយទៅគេបោកលាបស្អាតទៀតអត់មានការោអីទៅយើងទេម៉េចទៅណាអ្នកឃើញគេរៀបចំគ្រឿងសក្ការៈនឹងច្រើនសម្បើមធ្វើនៅរបស់ពិសេសទទួលពួកព្រាហ្មណ៍ណាព្រោះពួកព្រាហ្មណ៍ដែលមកនឹងមានទឹកដោះទឹកខ្មុំស្ករសស្ករផែនអីនឹងមកគេទទួលហ្នឹងអត់មានអីពិសេសអីអ្នកគេសម័យនោះគឺទឹកខ្មុំទឹកដោះអីហ្នឹងគេដាក់ថាសគាត់ថាវាលយលយថាសអីដោះទេណាថាសហ្នឹងគឺថាសមាសថាសប្រាក់ហ្នឹងគេវាថ្លៃហើយប៉ុន្តែសម័យនោះគេសម្បូរមាសសម្បូរប្រាក់យ៉ាងទៅវាទៅដូចធម្មតារបស់គេទៅដែរគម្របគមាសបាយគេនឹងឆ្នាំងគេនឹងគឺគម្របមាសឆ្នាំងមាសថាសមាសអីយ៉ាងទៅរាជា
ទទួលពួកព្រាហ្មណ៍ទាំង64នាក់នឹងរហូតដល់ណាឆ្អែតស្កប់ស្កល់ហើយក៏បានឲ្យនៅព្រាហ្មណ៍ទាំងអស់នឹងទូទាយសុបិនទូទាយសុបិនណាហើយមានឲ្យសម្ពុទ្ធសម្ពុទ្ធម្នាក់នឹងមួយដែរឲ្យសម្ពុទ្ធថ្មីថ្មីហើយសម្ពុទ្ធនឹងពណ៌ដូចគោក្រហមអញ្ចឹងណាសម្ពុទ្ធល្អល្អហ្នឹងណាឥណ្ឌាចូលចិត្តពណ៌ក្រហមទៀតញោមទៅមើលខ្មៅខ្មៅតែចិត្តពណ៌ក្រហមមកណាពីនីកលុំកលុំតដប់អីយ៉ាងតែហើយបានប្រាប់នៅសុបិនណាហើយក៏សួរទៅថាតើមានរឿងអីកើតឡើងយាសពឃើញអញ្ចឹងសុបិនឃើញអញ្ចឹងបានព្រាមទាំងអស់ហ្នឹងគេស្ដាប់ទៅគេញឹមគេគុណគូមួយទៅវាឃើញតែរឿងល្អច្បាស់ព្រាមហ្នឹងគេច្បាស់ដែរគេថាព្រះអង្គមានបុត្រតែព្រះជាមានបុត្រតែដោយព្រះសុបិននេះអ្នកដែលចូលកាន់តីរបស់អកមហាសីមិនមែនជាមនុស្សស្រីទេគឺជាមនុស្សប្រុសអញ្ចឹងព្រះអង្គនឹងបានបុត្រហើយនឹងបានបុត្រហើយពិសេសមួយទៀតរាជបុត្ររបស់ព្រះអង្គគឺជាមហាបុរសកើតឡើងហើយមានកតិ2បើនៅគ្រប់គ្រងផ្ទះនឹងបានជាស្ដេចចក្រពត្តិមានអំណាចគ្រងទ្វីបទាំងមូលប៉ុន្តែបើទៅបួសនឹងបានត្រាស់ជាព្រះពុទ្ធជាអ្នកមានដំបូលគឺកិលេសរបើកហើយទូបរិជាអញ្ចឹងនឹងហើយព្រះជាហ្នឹងក៏ទទួលដឹងអញ្ចឹងទៅក៏សบายសតិជើងពួកព្រាបហ្នឹងក៏លប់ទៅវិញទៅនិយាយអំពីការបដិសន្ធិរបស់ព្រះបរមពុទ្ធសាសនាខន្ធបដិសន្ធិប្រាប់ទៅក្នុងផ្ទៃរបស់ពមេតតាបណ្ដឹងស្រាប់តែលោកធាតុ10000ញ័រញោផែនដីញោហើយដំណើរគ្នានឹងញោផែនដីអញ្ចឹងមាននៅបព្វនិមិត្តនឹង32ប្រការនឹងកើតឡើងបង្ហាញថាព្រះអង្គប្រកាសជាបានត្រាស់យ៉ាងហ្នឹងគឺមើលចក្រវាលហ្នឹងគឺថាភ្លឺភ្លឺប្រមាណមិនបានលុស្វាងទៅអំណាចនៃពន្លឺដែលព្រះអង្គព្រះសន្តិសព្វចក្រវាលទាំង10000ហ្នឹងភ្លឺទាំងអស់ភ្លឺណាណីហ្នឹងទៅនេះគឺជាបព្វនិមិត្តមួយហើយមួយទៀតហ្នឹងគឺថាមនុស្សខ្វាក់ភ្នែកជំនាន់នោះភ្លឺហ្មងហាប់តែមើលឃើញវិញនឹងបនព្រះអង្គផ្នែកនឹងភ្លឺឡើងដូចជាមានថានាំគ្នាបើកភ្នែកដើម្បីឃើញព្រះអញ្ចឹងញាក់ទៅមើលព្រះអញ្ចឹង
ថាញាតិញោមឃើញព្រះអញ្ចឹងក៏លេងទៅឃើញព្រះអញ្ចឹងអ្នកដែលខ្វាក់ហ្នឹងគឺដូចបើកភ្នែកទៅមើលព្រះអញ្ចឹងថាព្រះអង្គមកដល់ហើយបើកភ្នែកវឹបទៅអញ្ចឹងណាណានិយាយពីអ្នកខ្លងឯនោះក៏លឺដែរណាហើយថាម៉ៃនោះក៏ល្អដែរកើតតាន់សម័យហ្នឹងលឺអ្នកខ្លងហ្នឹងក៏ស្ដាប់លឺសំឡេងហើយមនុស្សកនឹងនិយាយបាននិយាយបានក៏ចេះនិយាយបានទៅកមកជីវិតហើយស្អីថ្ងៃហ្នឹងនិយាយបាននិយាយបានទាំងតែនិយាយពីអ្នកកមួយនោះកមកខ្នងឯកោងទាំងទៅអោនសង្ឃថាក្បាលមកដល់ពោះណាសាប់ក៏ដកព្រឹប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 ត្រង់ឡើងវិញត្រង់ថាដៃជើងក្វែងក្វង់មិនដឹងសាប់រឹងដៃរឹងជើងងើបឡើងនៅបនបារមីរបស់ព្រះអង្គនោះក៏មនុស្សខ្វន់នឹងដើរបានមិនទេឯសត្វគោសត្វកបីឬក៏អ្នកណាអ្នកដីជាប់គុកជាប់ច្រវាក់អីហ្នឹងលបូតទាំងអស់គោគេចងតាតណៃជ្រូកអគេចងរៀបសម្លាប់គោគេរៀបសម្លាប់អីហ្នឹងដែលជាប់ចំណងទាំងបាមហ្នឹងលបូតទាំងអស់អាហ្នឹងគឺជាបបនិមិត្តមួយដែរណានិយាយអំពីអស្ចារ្យមួយទៀតទៅនៅក្នុងនរោសាប់តាលុតភ្លើងសាសាប់នោះអនោះអបានលុតភ្លើងនេះទៅលុតមកវគ្គដែរណាមិនលុតរហូតណាអន្តជាតិមកផ្លែតដែរហើយពីប្រែតទេណោះបាត់ឃ្លានថ្ងៃហ្នឹងគេរងថ្ងៃថាឃ្លាននឹងឃ្លានសប្តាហ៍ថ្ងៃហ្នឹងអត់ឃ្លាននេះអស្ចារ្យចម្លែកហើយដូចថាសត្វខ្លះធ្វើដំណើរទៅណាមកណាហ្នឹងភ័យមើលនិយាយមើលអាយសត្វពស់នឹងលូនទៅនឹងមើលឆ្វេងមើលស្ដាំមើលលើមើលក្រោមសត្វផ្សេងផ្សេងដែររោគចំណីឯភ័យតក់ស្លុតនឹងដល់តែថ្ងៃហ្នឹងអត់អត់មានភ័យមានបារម្ភអីនិយាយពីអ្នកដែលមានរាគៈដូចថាស្រឡាញ់គ្នាដោយរាគៈនឹងសត្វថ្ងៃហ្នឹងអត់មានអត់មានចំណងរាគៈអីអត់មានវាស្ងប់ទៅថ្ងៃហ្នឹងស្ងប់ថ្ងៃដែលព្រះអង្គបដិសន្ធិហ្នឹងអត់មានហើយក៏សពសត្វទាំងអស់មនុស្សម្នាអីហ្នឹងគេនិយាយគ្នាចោចាគ្នាហ្នឹងដោយសម្ដីគួរស្រឡាញ់អត់មានណាសម្ដីសម្លុតកំហុសកំហែងអីអត់ទេគឺនិយាយគ្នាផ្អែមល្ហែមរកគ្នាអត់ឆ្លោះគ្នាហ្នឹងហើយនិយាយពិសេសនៅវិញថាកជ្រៀវសេះនៅកជ្រៀវកជ្រោលវានោះជាពបនិមិត្តតម្រៃនោះក៏ស្រែកដែរបើនោះក៏ស្រែកវងនៅហ្នឹងហើយអាភ្លេងតន្ត្រីអីហ្នឹងសពតែលឺតហឹងអញ្ចឹងទៅតហឹងឬភ្លេងឬអីគេប្រគំដឹងនៅណាទេតែក៏លឺតហឹងមកឬភ្លេងឬអីញោមបើជួបអញ្ចឹងដល់មិនទៅណាព្រឺខ្លួនមិនទៅណាថាអង្គុយថា
ឬភ្លេងឬអីទៅហឹងអញ្ចឹងទៅហឹងវាប្រគំតន្ត្រីឡើងហ្នឹងនិយាយវាកងដៃព្រោះនៅឥណ្ឌាគេចូលចិត្តពាក់កងដៃអីសម្បល់អីអីកងដៃកងជើងឈើឈើអញ្ចឹងណាសត្វតាកងដៃកងជើងគឺតកិច្ចគ្នាតិចរឹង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 អត់ដឹងទេអត់ដឹងលឿនសោះរឹងរឹងរឹងអីស្អីហ្នឹងអភរណៈដែលគេត្រត្រង់តែអំបាមានមានកត់ឬក៏ថាស្ទៀតសក់អីហ្នឹងវាញ័រប្រគំវាតកិច្ចគ្នាអានឹងជារឿងមួយកើតឡើងណាស់នេះថ្ងៃបានសំឡេងនឹងលាន់លើគ្រប់ទិសទិសទាំងឡាយហ្នឹងក៏ភ្លឺច្បាស់យីខ្យល់តិចហ្នឹងវាមែននេះណាខ្យល់តិចហ្នឹងផាត់មកទៅស៊ីតិចហើយពេលថ្ងៃធម្មតាតែវាតិចស្រឹបមិនល្ងាប៉ុន្តែក៏មិនក្តៅដែរដូចថាយើងនៅក្រោមម្លប់ឈើហើយមានក្បែរទឹកណាហើយខ្យល់ផាត់មកតិចស្រួលជាអញ្ចឹងជាលហឹមអញ្ចឹងតែហ្នឹងគឺជាពុព្វនិមិត្តដែរពុព្វនិមិត្តក្នុងថ្ងៃដែលព្រះអង្គដេកសន្ធិហ្នឹងយ៉ាងនេះណែហើយភ្លៀងហ្នឹងក៏ធ្លាក់មកដែរភ្លៀងអស់ខ្យល់តិចមកភ្លៀងមកអញ្ចឹងតែអត់ដែរមានភ្លៀងថ្ងៃហ្នឹងភ្លៀងដែរភ្លៀងចុះមកហើយទឹកវិញផផទឹកដីណាដីខ្លះហ្នឹងកន្លែងណាក្តៅហ្នឹងផទឹកព្រុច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 តែមិនដែលមានទឹកមានអីហោះសោះទឹកហ្នឹងវាផចេញផលចេញវាដីមកព្រុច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 ចេញមកអញ្ចឹងតែយេរឿងអស្ចារ្យចម្លែកនេះហើយថ្ងៃដែលព្រះអង្គដេកសន្ធិហ្នឹងសត្វលើមេឃអត់មានសត្វណាហើរលេងព្រះទៅសងំមិនណាអស់រំគ្នានៅណាហ្នឹងអត់ហើរថ្ងៃហ្នឹងអត់មានឃើញសត្វណានៅលើមេឃអីមួយទេនេះយាយវិទឹកឯណោះអាទឹកត្រូវហោណាសកាំងសិនតែទឹកហូរចូលស្រែទឹកហូរតាមជ្រុះអីហ្នឹងអត់ហូរថ្មឹងទាំងទៅចម្លែកនឹងឲ្យនិយាយមហាសមុទ្រអីនោះធ្លាប់តែប្រៃសត្វថ្ងៃហ្នឹងផ្អែមបដោយទឹកសមុទ្រថ្ងៃហ្នឹងផ្អែមឆ្ងាញ់ឆ្ងាញ់អ្នកសមុទ្រអីនោះចុំមិនក៏ទឹកម្នេះផ្អែមចឹងឆ្ងាញ់ចឹងអត់ដឹងរឿងដឹងរឿងណាហើយតាមមាត់សមុទ្រតាមមាត់ទន្លេតាមមាត់ស្រះដោះសុទ្ធតែផ្កាឈូកមាត់ទន្លេពីណាឲ្យតែមានមាត់ទន្លេហើយនឹងមាត់សមុទ្រមាត់ច្រាំងតាមហ្នឹងទៅផ្កាឈូកនោះដោះមក5ពណ៌អត់ផ្កាឈូករីកឯងលំហងពេញទៅនឹងតោះថាស្រះវិញជុំពេញស្រះនោះសតផ្កាឈូកដោះមកទាំងអស់តាក្នុងទឹកផងទាំងលើគោកផងនោះរីកស្គូស្គីរីកស្គូស្គីគ្រប់កន្លែងមានដើមឈូកខ្លះនឹងចេញពីមែកចេញពីដើមមិនច្រើនប្រភេទណាឈូកនឹងមានច្រើន
មានពីវល់ឈើដើមអីក៏ឲ្យតែមានអត់តែជាវល់វល់រីកផ្កាទាំងអស់សត្វផ្កាដុះពុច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 មករីកឯងចឹងទៅតាំងតែពីគល់រហូតដល់ទៅដល់ចុងមកនឹងវល់ឈើណាវល់ឈើនឹងក៏មានផ្កាដែរហ្នឹងហើយផ្កាឈូកកន្លែងខ្លះមិនមែនតែក្នុងស្រះក្នុងទឹកក្នុងបឹងតែកន្លែងខ្លះក៏ដុះផ្កាឈូកដែរចេញមកសត្វផ្កាឈូកហ្មងអត់មានអីចេញអីច្រើនចេញផ្កាឈូកមកឲ្យពេញតែផែនដីហ្នឹងដូចថាទទួលព្រះអង្គអញ្ចឹងណាទទួលព្រះអង្គហ្នឹងគេថាបុណ្យបារមីរបស់ព្រះអង្គគាត់ទៅថាបដិសន្ធិសោះឬអស្ចារភពផែនដីហ្នឹងរីកដោយសត្វផ្កាណាផ្កាច្រើនណាមានផ្កាឈូកខ្លះដុះពីលើមេឃមកដុះសយងមករីកឲ្យកបាងកបាងនឹងទៅឲ្យរយោងៀងពេញហ្នឹងយោដូចយើងចងផ្កាមកអញ្ចឹងហើយផ្កាហ្នឹងវាបណ្ដែតជាប់គ្នាបណ្ដែតជាប់គ្នាពេញតែមេឃហ្នឹងសត្វផ្កាផ្កាឈូកលើអាកាសឯច្រើនសម្បើមែនតើណាហើយនិយាយពីភពផ្សេងផ្សេងវិញមិនមែនតែភពផែនដីនឹងនេះទេភពផ្សេងផ្សេងគេនាំគ្នាចងតុងខ្សែពេញតែមេឃរិទ្ធរបស់ទេវតាណាពេញតែមេឃហើយគេដោតនាំគ្នាពួកទេវតាពួកអីនោះដោតតែតុងជ្វាលាមកពេញតែកន្លែងហ្នឹងហើយដោតនាំគ្នាជ្រះថ្លាណាស់នាំគ្នាបាយផ្កាបាយអីហ្នឹងពេញតែផែនដីហ្នឹងណានេះជាភាពអស្ចារ្យមួយហ្នឹងហើយបានក្នុងការនោះពួកទេវតាមកឃើញសភាពអស្ចារ្យនៅលើភពផែនដីទាំងទេវតាទាំងមនុស្សនឹងសត្វតែក្លិនក្អូបក្អូបពេញតែផែនដីអត់មានក្លិនសៅមកអីទេទាំងម៉ឺនចក្រវាលមិនមែនតែភពផែនដីនឹងមួយទេណាផ្សាយក្លិននឹងពេញគ្រប់កន្លែងទាំងអស់អត់ថាស្រស់ស្អាតមកថ្ងៃឡើងក៏ថាភពផែនដីតាក៏មានផ្កាដែរស្អាតហ្នឹងបានតាំងតែអំពីព្រះអង្គបដិសន្ធិមកជាពួកទេវតាទេវតា4អង្គទេវរាជ4អង្គមកថែរក្សាការពារនៅកររបស់ព្រះនាងទេវតាហ្នឹងគេមកចាំការពារខ្លាចមានសត្រូវឬក៏អន្តរាយណាបៀតបៀនហ្នឹងគឺមកការពារហ្នឹងនិយាយពីពមៀតដែរនោះគឺថាតាំងតែពីព្រះអង្គរិទ្ធិសន្ធិមកគឺថាអត់នៅជាមួយស្វាមីទេអត់មាននៅតែឯងយ៉ាងតែសុបាយរីករាយពមៀតដែរហ្នឹងគឺថាសម្បូរដោយលៀបសការៈយុះសេចក្តីសុខឯស្ត្រីធម្មតាពោពុះបបា
តែប៉ុន្តែយើងអត់មានបបាក់អីទេថាស្រួលធម្មតាអត់មានទុកលំបាកអត់មានអីហើយវិសេសនៅព្រះអង្គពន្យងនឹងមើលពោះខ្លួនឯងដូចមើលកែវអញ្ចឹងមើលយើងមើលដបទឹកអីឃើញខ្នងនោះឆ្លាជាងដបទឹកឆ្លាជាងកែវទឹកតែមើលឃើញបុតទឹកខ្នងហ្នឹងប៉ុន្មានឃើញដែរតូចក៏ឃើញធំតិចក៏ឃើញឃើញរហូតអញ្ចឹងដែរដូចភ្លឺតែម្ដុំផ្ទៃហ្នឹងឯងភ្លឺចេញមកឲ្យពន្យងឃើញនេះជាភាពអស្ចារ្យឧបមាដូចជាអំបោះអំបោះដែលនៅក្នុងកែវអញ្ចឹងមើលឃើញហើយផ្ទៃរបស់នាងសម្រាប់តែមហាបរោះទេអត់មានសត្វដតីណាមកបតិសន្ធិទេវាគួបផ្សំនឹងពនាងមានបជនតែប៉ុណ្ណឹងទៀត10ខែនឹង7ថ្ងៃមានបជនតែប៉ុណ្ណឹងទេយានាហើយពនាងត្រូវសោយទីវង្គតក្រោយអំពីព្រះអង្គប្រសូតមក7ថ្ងៃគឺត្រូវទៅឋានតោះសិតដែរពុទ្ធមេដានៅឋានតោះសិតដល់សប្ដថ្ងៃមកសំដែងធរប្រោពុទ្ធមេដានៅណាដឹងដែរនៅណាដែរនៅតាវតੰងមិនចឹងណាណាទៅនៅតាវតੰងហើយក៏ព្រះអង្គមិនយាងទៅតោះសិតហ្មងទេហ្នឹងឯងព្រះអង្គចេញពីឋានមនុស្សទៅរំលងឋានតាអាចារ្យតមហាទៅដល់តាតាវតੰងហើយពន្យាងឯណោះចង់ពីតោះសិតមកឆ្លងយាមីនឹងមួយឆ្លងមកឋានមួយមកជុំគ្នានៅនឹងតាវតੰងមកជុំទៅនឹងចាំយាមពីគុណព្រះមេដាណាគុណមេដានឹងធំប៉ុន្តែគុណរបស់ព្រះអភិធម្មក៏ថ្លឹងមិនបានដែរអញ្ចឹងបានថាទៅមកទាំងអស់គ្នាព្រះអង្គសម្ដែងអភិធម្មហ្នឹងគឺជាធម៌ដ៏ក្រៃលែងណាបានទៅជុំគ្នានៅតាវតੰងហ្នឹងធម្មតាមនុស្សយើងពពោះនៅខ្លះ9ខែ10ថ្ងៃភាគច្រើន9ខែ10ថ្ងៃឬក៏នៅខ្លះលើសពី10ខែឬក្រោម10ខែតែប្រពោធិសัตว์អត់ទៅ10ខែគត់10ខែគត់ពីថ្ងៃដែលព្រះអង្គបដិសន្ធិនៅថ្ងៃប្រហែល15កាលខែខែអាសាឍមិនចឹងណាហើយដល់ទៅព្រះអង្គដេសន្ធិប្រសូតនៅថ្ងៃ15កើតខែពិសាណាអាសាឍស្រាតផុតបុត្រអសុចដឹកមៀបោះមៀគុណចែកសា10ខែណា10ខែព្រះអង្គណាណាប្រសូតមក10ខែគត់ធម្មតាស្ត្រីដែលចានអង្គុយឬក៏ដេកប្រសូតដល់ពនាងស្រីមហាមេយាឈរឈរប្រសូតបុត្រនឹងដល់ពេលគ្រប់ខែស្ម័យពីដើមតែគេដល់គ
្រុកខែគេទៅខាងឪពុកខាងម្ដាយហើយស្ត្រីណាបើស្ត្រីត្រូវតែមានប្ដីទៅនៅខាងប្ដីហើយចឹងមកដូចសម័យឥឡូវអត់ទេទៅខាងណាក៏បានតែសម័យនោះគឺទុបីមានបណ្ណាក៏ដោយត្រូវតែទៅនៅខាងប្ដីហ្នឹងចឹងចឹងដល់ពេលគ្រប់ខែតែងតែប្របីនេះគេហ្នឹងគេមកលេងស្រុកហើយមកប្រសូតបត់នៅខាងឯស្រុកនេះវិញដល់តែគ្រប់ហើយក៏ទៅទូលព្រះជាបើប៉ិតព្រះសមតិទេខ្ញុំម្ចាស់ប្រាថ្នានឹងទៅកាន់នគរទេវតហៈដែលជានគរខាងតកូលទូលព្រះជាបាសធោតនៈបានប្របាសធោតនៈហ្នឹងក៏ទទួលថាសាធុនាងប្របីហើយក៏បានឲ្យគេធ្វើផ្លូវតាំងពីកបិលផោះទៅដល់ទេវតហាណែទេវតហាឆ្ងាយឲ្យគេសម្អាតតាមផ្លូវហ្នឹងឲ្យគេឲ្យដោតទង់ទង់ជ្វាលៀនហ្នឹងអមផ្លូវលហូចឹងទៅដោតទង់ឲ្យប្រកាសអស់រៀបរះនឹងឲ្យរៀបចំតែហើយគេរៀបចំចងដើមជែកចាដើមជែកស្រស់ស្រស់ហ្នឹងគេដាំឬក៏ចងដើមជែកហ្នឹងមួយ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 ទៅអមតាមផ្លូវទៅគេដាក់ក្អមទឹកម្រៀបយ៉ាងដែរតម្រៀបក្អមទឹកតាមផ្លូវហ្នឹងហូរហែកយ៉ាងទៅរហូតដល់កបិលផោះរហូតដល់ទេវតហៈនេះតាមផ្លូវហ្នឹងហើយមានតុងចៃតុងជ្វាលីអីហ្នឹងពលៀងកងលើរឹងស្នែងទៅហ្នឹងវាសែងទៅខនតអ្នកសែង1000នាក់អលឹងលឹកឈោតាអស់ហ្នឹងគេដាក់ស្នែងដាក់ស្នែងវែងទៅណាហ្នឹងគេសែងមិនទាំងអស់គាត់ថាអមហ្នឹងណាអមគ្នាអញ្ចឹងទៅ1000អាម៉ាត់ហ្នឹងណែហើយបោះវាទៅច្រើនណារាប់ពាន់រាប់ម៉ឺនអ្នកទៅអ្នកនគរទាំងពីរហ្នឹងលើដំណឹងថាពលៀងទៅអញ្ចឹងហ្នឹងអូនរហេសុបាយដល់ក៏សុបាយណែទទួលតាមផ្លូវហ្នឹងហើយនៅចន្លោះនគរកបិលផោះនិងទេវតាហៈហ្នឹងមានអសៀនមួយឈ្មោះលំពិនីហ្នឹងគឺស្អាតតែហ្នឹងគឺកន្លែងអ្នកនគរទាំងពីរហ្នឹងមកលេងណាសប្តាហ៍កាលហ្នឹងគ្រប់10ខែថ្ងៃ15កើតខែពិសាខថាក្នុងសួននោះផ្កានោះផ្កាគ្រប់តកន្លែងផ្កានោះផ្កាដើមឈើអីក៏ផ្កាហើយនិយាយពីដើមសាលវ័នហើយនឹងផ្កាឯងតាំងតែពីគល់រហូតដល់ដល់ចុងផ្កាហ្នឹងសឹងតែរោចន្លោះអត់មានទេចន្លោះមេចន្លោះអីហ្នឹងគឺថាសត្វតប្រការនិយាយពីវងសត្វសត្វហ្នឹងសត្វស្លាប់សត្វមួយមួយស្ពណ៌របស់ស្លាប់របស់វាហ្នឹង5ពណ៌ដូចយើងដែលលោកឃើញកន្លងកភេមអីយ៉ាងហ្នឹងណាវាវាពណ៌ភ្លឺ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 ស្លាប់វាហ្នឹងឲ្យតាហឹងហើហើតក្រេបផ្កាពេញតដើមហ្នឹងតាហឹងយ៉ាងទៅដូចភ្លេងប្រគំអញ្ចឹងថាហឹងទៅហឹងមកអញ្ចឹងណាគេថាដណ្ដំភ្លេងហ្នឹងគេប្រគំដូចញាតិញោមស្ដាប់រីយំមកបដិញសំឡេងនិយាយហ្នឹងទៅហើយសាប់
នៅក្នុងការនោះទីគេថាបញ្ចេញសំឡេងរងំដូចជាប្រគំតន្ត្រីគំតន្ត្រីអញ្ចឹងហើយមានហេតុភេទដូចថ្ងៃព្រះអង្គប្រសិទ្ធិដែរដូចគ្នានោះក៏មនុស្សថ្លង់អីអាចនិយាយបានអាចស្ដាប់បានអាចមើលឃើញអីដូចថ្ងៃព្រះអង្គដេសន្ធិអញ្ចឹងភពផែនដីទាំងមូលហ្នឹងថាមានការរីស្គូស្គៀងមិនក៏ហ្នឹងមិនចឹងទេព្រោះពិចារណាអំពើអ្នកដែលលើកឡើងនៅក្នុងអបាយភូមិបើថាអ្នកដែលខ្វិនអីហ្នឹងងើបឈរបានហើយមានខ្វិនអីទៀតទៀតអត់ទេគេថាបនណាបនជួយព្រោះថាអ្នកមានទោសអីហ្នឹងក៏រួចទោសអត់ដែរហ្នឹងអញ្ចឹងនេះគឺរឿងអស្ចារ្យខ្ញុំហើយពលៀងពលៀងឯនោះថាប្រឃើញផ្កាស្អាតពេកឲ្យគេឈប់សិនឈប់ឈប់ខ្ញុំចង់នៅកំសាន្តនេះបន្តិចសិនឲ្យចុះទៅចុះទៅទៅឃើញអាដើមរាំងភ្នំអាផ្សារលព្រឹកវាធំវាផ្កានោះផ្កានោះស្អាតដល់ស្អាតជាងទៅទៅក្បែរហ្នឹងទៅទៅក្បែរទៅចង់តោមែកឈើខ្ពស់ពេកហើយតង់តោអញ្ចឹងវាអត់មានជើងទៅមកដូចយើងអាដើមដើមស្ដៅខ្ញុំដើមស្ដៅដល់ពេលត្រូវត្រូវក្ដៅវាទន់ដើមស្ដៅយើងខ្ញុំយកទៅដុតឲ្យក្ដៅទៅទន់មកហើយហើយមេឃសាលព្រឹកហ្នឹងជាងដល់ទន់មកអោមកតានាងក៏ចាប់តែចាប់តែខនតានាងចាប់បានប៉ុណ្ណឹងមេឃផ្កាហ្នឹងវារីកផ្កាទៀតណារីកផ្កាថែមមកទៀតចាប់ប្រឹកនឹងរីកតាំងពីគល់មេឃមកដល់ចុងមេឃហ្នឹងចម្លែកហ្នឹងពឹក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 ចេញមកផ្កាធំធំបបបបចេញមកចឹងអាអានេះរីកអត់ចេះរួយសោះទៅហូតនឹងហើយសោះទៅពេលហ្នឹងខ្យល់កម្មជីវិតហ្នឹងក៏បក់ក្នុងផ្ទៃបក់ក្នុងផ្ទៃហ្នឹងដែលមហាជននឹងដឹងចឹងក៏នាំគ្នាបាំងវាំងននបាំងអីព្រឹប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 ចឹងទៅថ្ងៃពលៀងហ្នឹងក៏ឈរចាប់មេឃសារព្រឹកហ្នឹងគេប្រថាប់ឈរនៅក្បែរហ្នឹងទៅហើយពួកអ្នកដែលចាត់ការងារហ្នឹងគេបាំងហើយព្រឹបព្រឹបហើយគេក៏ចេញទៅឆ្ងាយអស់ទៅមិនហ៊ាននៅក្បែរណាហើយក៏ពលៀងប្រសូតបត់ក្នុងគណៈហ្នឹងទៅមហាព្រំមហាព្រំចុះមកទទួលយកស្បៃស្បៃមាសនេះថាយើងវាស្បៃល្អដែរព្រំយកស្បៃមាសមកបណ្ដាញមាសសំណាញ់មាសនឹងយកមកត្រព្រះអង្គហើយព្រះអង្គប្រសូតមកដូចដែលយើងចុះវិកម្មចដើអញ្ចឹងណាចុះញោមចុះវិកម្មចដើធ្វើម៉េចក៏យឈរឈរចុះមកណាចុះត្រឹបមកឈរហើយມັນអង្គុយតែលែងតែល្អជើងហើយចុះវិកម្មចដាដូចលោកទេសនាលើក្រែងអញ្ចឹងតែទេសចប់លោកចុះពីក្រែងឲ្យឈរអញ្ចឹងហើយព្រះអង្គប្រសូតមកចុះមកឈរណាឈរតែបានព្រមនឹងទទួលហើយក៏ដាក់ដាក់
នៅព្រះបរមពោធិសត្វហ្នឹងចំពោះពភៈរបស់មេដាហើយក៏បានទូលទៅថាបើប៉ិតតាទេវីសូមពន្យាត្រេកអរចុះព្រះរាជបុត្ររបស់ពន្យាហ្នឹងមានសក្ធមហើយមានសក្ធមកើតឡើងហើយហ្នឹងធម្មតាយើងប្រសូតបុត្រមកប្រឡាក់ឈាមប្រឡាក់អីអត់អត់មានប្រឡាក់អីស្អាតមកដូចដូចទៅងូតទឹកហើយអញ្ចឹងមកស្អាតមកក្លិនក្រអូបអត់មានគ្រឿងមន្ទិលសៅមកអីណាអត់មានអត់មានស្អាតនេះពុទ្ធសាសនានឹងបនរបស់ព្រះអង្គនេះព្រះអង្គប្រថាប់ឈរដោយធម្មកថាចុះអំពីធម្មមាសនៈអញ្ចឹងណាហើយព្រះអង្គស្អាតរុងរឿងដូចកែមណីអញ្ចឹងហើយបានព្រះអង្គប្រសូតចេញពីកលមេត្តាទោះបីព្រះអង្គចុះពីអតោប្រសូតពីអតោមកស្អាតយ៉ាងម៉េចក៏ដោយប៉ុន្តែអាទឹកក្តៅនឹងវាចុះវាលើមេឃមកដែរទឹកក្តៅទឹកនឹងតិចផងក្តៅផងដល់តែលាយគ្នាទៅអ៊ុនអ៊ុនស្រួលនោះក្តៅល្មមមកស្រោចលើពលៀងពមៀតដានិងព្រះបរមពុរស័កមកសម្អាតក្នុងលក្ខណៈថាសម្អាតស្រោចស្រពលើសរីរៈរបស់ពុរស័កនិងពមៀតដាក្តៅដៃរីករាយហ្នឹងជាការបូជាចំពោះព្រះបរមពុរស័កនិងពមៀតដានឹងបានបន្ទាប់មកស្ដេចមហារាជទាំង4ហ្នឹងក៏ទទួលអំពីព្រំហើយស្ដេចមហារាជហ្នឹងគេមានស្បែកខ្លាក្នុងសម្ផស្សទុនល្មើយថាទុននោះទុនគេថាប៉ះទៅចង់ប៉ះទៀតហ្នឹងណាវាទុនហ្នឹងណាដល់គាត់ធ្វើຫມិច្ចបានទុនអញ្ចឹងណាហើយបានពួកមនុស្សហ្នឹងក៏ទទួលអំពីពួកទេវតាដោយសម្ពុតទុកោលពោះពុតល្អរបស់គេហ្នឹងហើយបានព្រះអង្គផុតអំពីដៃរបស់ពួកមនុស្សទៅព្រះអង្គក៏ប្រថាប់ឈរលើផែនដីព្រះអង្គតតមើលទៅចក្រវាល1000ចក្រវាលក៏លេខមើលមើលដឹង1000ចក្រវាលមើលឃើញទេវតាមនុស្សណាព្រះអង្គឃើញហើយពួកទេវតានាំគ្នាយកកាមកបូជាព្រះអង្គគ្រឿងក្អូបអីនាំគ្នាមកជ្រះថ្លាបូជាហើយទេវតានោះមកឲ្យ1000ចក្រវាលមកនោះទូលពន្យាថាបបពិតលោកអ្នកនិរតុកបរះដតីក្នុងលោកដូចជាលោកមិនមានទេទូថ្វាយព្រះអង្គមើលទៅទេវតាអញ្ចឹងទៅទេវតាហ្នឹងគេមកឯនៅប្រាប់ទៅថានៅក្នុងលោកនេះអត់មាននរណាលើសព្រះអង្គទេអត់មាននរណាលើសព្រះអង្គទេឬក៏ថាឲ្យមាននរណាក្រៃលែងជាមួយអង្គក៏មិនដឹងទៅរយណាដែរអត់ឲ្យប្របងប្របាក់ពិចារណាទេគេមកប្រាប់ហ្មងគេមកប្រាប់ថាអត់មាននរណាលើសព្រះអង្គទេព្រះអង្គប្រសើរលើសជាងគេទាំងអស់
បានព្រះអង្គសម្លឹងមើលទៅទិសទាំង10ទិសតូច4ទិសធំ4ខាងក្រោមខាងលើទិសទាំង10មើលទៅមែនអត់មាននរណាមួយស្មើនឹងព្រះអង្គទេហើយក៏ព្រះអង្គកំណត់ទិសឡែកខាងណាទិសខាងជើងព្រះអង្គក៏យាងទៅទិសខាងជើងនៅទិសខាងជើង7ចំហៀនអញ្ចឹងទៅមហាព្រហ្មនោះនាំគ្នាបាំងឆាត់ព្រះអង្គមហាព្រហ្មណាហើយស្ដេចសយាមសយាមទេបត់ហ្នឹងបក់ផ្លិតតាមព្រះអង្គតែតូចមួយអញ្ចឹងណាតាមព្រះអង្គបក់ថ្វាយព្រះអង្គអញ្ចឹងទៅហើយទេវតាហ្នឹងគេនាំគ្នាកាន់គ្រឿងរីកគ្រឿងអីហ្នឹងដើរតាមព្រះអង្គ7ចំហៀនហ្នឹងដូចថាដូចយើងបណ្ដើក្មេងអញ្ចឹងណាព្រះអង្គដើរពឹបឈប់ទៀងទៅបាន7ចំហៀនទៅដល់ចំហៀនទី7ហ្នឹងព្រះអង្គក៏ឈប់ហើយបន្លឺអភិសវិអាសភិវិជាអសភិវិជានឹងអកោហមស្មិលោកាសៈយើងជាកំពូលនៃលោកចេថោយើងជាចំបងលើលោកសេថោយើងប្រសើរលើលោកជាតិនេះជាជាតិចុងក្រោយរបស់យើងហើយយើងលែងកើតទៀតហើយកើតចុងក្រោយថ្ងៃហ្នឹងគឺថាថ្ងៃកើតចុងក្រោយជាគឺថាលែងកើតទៀតហើយញាតិញោមចង់បានបែបហ្នឹងឈប់កើតទៀតណានឹងថាជាតិនេះជាជាតិចុងក្រោយរបស់ខ្ញុំហើយណាខ្ញុំមកកើតនៅមនុស្សនេះចុងក្រោយហើយខ្ញុំទៅទេវតាស្ដាប់ធម៌ល្មងទៅចង់ចឹងដែរហ្នឹងណាបាក់មកកើតអីនោះអីហ្នឹងហើយញាតិញោមសម្ដេចដូចសេចក្ដីវត្តនាបាទណាសាធុសាធុហ្នឹងណាណាឆាប់អស់ជាតិទៅណាហ្នឹងហើយនឹងបានចង់ទៅដូចព្រឺខ្លួនដែរតែបានពពោធិសត្វហ្នឹងបានប្រសូតពីកពមេតាព្រះអង្គអាចបញ្ចេញនៅវិវច័យភេទនិយាយបានហ្នឹង3កំណើតណាកំណើតមហោសត1ពវេសន្តរ1និងចុងក្រោយនឹង1ថ្ងៃព្រះអង្គប្រសូតពវេសន្តរបាទមហោសតនោះថាប្រអិននឹងយកឆ្នាំមកដាក់ដៃដៃសួរស្អីហ្នឹងកូនអោស្ថានអមតតូចមួយហ្នឹងអោស្ថានអមតបើប៉ាត់ម៉ែឆ្នាំនិយាយអញ្ចឹងអើចេះណាចេះតំកាលសោះហ្នឹងនិយាយនឹងអូនម៉ែនោះអមែនទេកំពុងតែឈឺមាញ់ហៅងើបឡើងខ្ញុំដៃជួបញាតិញោមនោះអណាថាកូនកើតមកចេះនិយាយឆ្នាំម៉ែនេះកូនចេះនិយាយញាក់អញ្ចឹងទៅណៃអូបើស្រុកយើងមកថាចេញចឹងមិនទេមកស្រុកខ្មែរទៅទាំងអស់ហ្នឹងទៅហ្នឹងសុំទឹកកាច់យកហ្នឹងហើយហើយអ្នកស្រុកហ្នឹងចឹងគាត់ទៅបានអាឆ្នាំហ្នឹងឆ្នាំក្លឹមចាន់ណាប្អិនឲ្យហ្នឹងយកទៅដាក់ក្នុងអង្គក្នុងក្អមហ្នឹងចែកអ្នកស្រុកពេញនគរហ្នឹងបរិភោគទៅជាទាំងអស់អាឈឺអីក៏ជាទេ
វាប្រកែដល់ម្លឹងឆ្នាំប៉ិនបានថាញោមឈឺរួចសុំឆ្នាំប៉ិនមកក្របមកជាទៅបានអាហារប៉ិនមកពេលអីនឹងមិនទៅណោះអាហារប៉ិនមកពេលខ្ញុំដាក់ទៅក្មេងហ្មងដូចថាយើងសក់សអញ្ចឹងដាក់ពឹបខ្មៅវិញបានមកនេះពងស្រាវជ្រាវមើលតាមហើយនិយាយថាសាច់យាយាអីជួនជួនអញ្ចឹងក៏ដាក់ពឹបសាច់ណែនដាក់មួយម៉ាត់ទៀតក្មេងបដាយពេញកន្លោះហ្នឹងអាហារគេអាហារទេវតាអាហារទេវតាហ្នឹងហើយដែលនាំឲ្យទេវតាយុវែងយើងបាននឹងបានមួយថ្ងៃមកពេលមកអូវាយទេគេស្លាប់7តហើយមិនតាន់ស្លាប់ផងនៅក្មេងរហូតអាហារទឹកនឹងចឹងបានថាញាតិយើងមែនណាសាក់ដងណាចឹងទៅមុនលោកឆាន់ដងទៅហើយបានមកសម័យដែលព្រះអង្គជាវេសន្តរណោះជាវេសន្តរព្រះអង្គពោលអញ្ចឹងអភិនុខោអមៈនិយាយអញ្ចឹងអភិនុខោអមៈកញ្ចេកេហស្មង្គទានាងទេសាមិបើពិតអ្នកម៉ែក្នុងផ្ទះយើងមានទ្រព្យខ្លះអត់សួរអញ្ចឹងកើតមកក្លែកមើលទៅម៉ែបើពិតម៉ែក្នុងផ្ទះយើងមានទ្រព្យខ្លះអត់ខ្ញុំចង់ឲ្យទានចឹងនោះចេះនោះចេះសម័យនោះកុំភ័យអីកូនកូនឯងកើតមកលើកំណត់ទ្រពហើយមិនខ្វះទេទៅខ្វះអីកើតកូនស្ដាញ់អត់ខ្វះទេណាកូនកូនឯងកើតនៅក្នុងតកូលដែលមានទ្រពហើយបានយកប្រាក់ហ្នឹង1000កហាបណៈដាក់លើដៃកូនដាក់លើដៃយ៉ាងហើយពនាងយកដៃខ្លួនឯងទៅត្រោះលើដៃកូនទៀតហ្នឹងហើយធ្ងន់ណាស់ណាត្រោះទៅលើអញ្ចឹងទៅទៀតហ្នឹងគឺអស្ចារ្យហើយដល់ចុងក្រោយហ្នឹងព្រះអង្គពោលនៅអាសភិវិជ្ជាហ្នឹងឯងហ្នឹងហើយបន្តិចទៀតអ្នកញោមគាត់ដល់ដឹងគេលើកមកទៅមកដល់ហ្នឹងហើយបានព្រះអង្គបរិសន្ធិហ្នឹងគឺមានបបនិមិត្តទាំង32ប្រការហ្នឹងក៏កើតដូចក្នុងសម័យដែលព្រះអង្គបរិសន្ធិដែរបានក្នុងសម័យនោះព្រះទេវីជាព្រះហលមេតតានោះនាង7ណា7កើតថ្ងៃណឹងដែរតែព្រឹកមកថ្ងៃណឹងដែរ7ឆានអាមាតនោះក៏កើតថ្ងៃណឹងដែរឆានអាមាតកាលោកទាយីក៏កើតថ្ងៃណឹងអនំកើតថ្ងៃណឹងដែរអនំជាដូនមួយនឹងព្រះអង្គសេះកណកៈសេះក៏កើតថ្ងៃណឹងពូទីព្រឹកក៏ដោះថ្ងៃណឹងព្រឹកចេញមកពូនោះអត់មានសក្តីនឹងវាស្អាតសត្វគណព្រះអង្គប្រសូតព្រឹបដោះប្រាច់មកដែរឲ្យតំណាលគ្នាមកទាំងអស់ណែមកអញ្ចឹងហើយកំណប់ទ្របកំណប់ទ្របទាំង4ហ្នឹងក៏កើតដែរដីធម្មតាសោះសត្វព្រះអង្គប្រសូតព្រឹបក
្នុងផែនដីប្រមាណជាមកាវុធ3គីឡូនោះក្រមសុទ្ធតែមាសទាំងអស់មកកន្លែងហ្នឹងគាត់តែម៉ាន់ដៅហ្នឹង3គីឡូហ្នឹងគឺថាមាសនិងរតនៈ7ប្រការពេញទាំងអស់ផែនដីសោះហើយទៅមកម៉ាន់ដៅទៀតនោះប្រមាណទៅប្រមាណកលាស់យោជ8គីឡូមកម្ដងទៀតខាងក្រោមផែនដីសតតមាសនិងរតនៈហើយទៅមកកន្លែងទៀតនោះ2ដប់គីឡូ2ដប់គីឡូសតតមាសតែអត់មានណាឃើញថាដីគ្របពីលើទាំងអស់ស្ទាន់តែព្រះអង្គបានស្ដាច់ចាក់បានទ្របនឹងខុសចេញមកនៅក្រោមដីសិនហើយសតតមកកន្លែងនោះមកកន្លែងទី4នោះមកយោជញោមមកឲ្យ6ដប់គីឡូទ្របនឹងក៏ទ្របចេះយើងបានដល់1ម៉ែត្រក៏បានទេណោះញោមណាទ្របកម្ពស់ជំរៅនឹងវាច្រើនណាទ្របសម្រាប់ព្រះអង្គណាព្រះអង្គជាស្ដេចចាណាមិនបាច់ចាំទៅរោគស៊ីណាទេគេថាមានហ្មងទ្របនឹងគឺសម្រាប់អ្នកមានបុណ្យអញ្ចឹងបានថាតែកាលណាអស់បុណ្យហើយទ្របនឹងទៅជាដីទាំងអស់ណាគេថាពេលខ្លះយើងបាត់ឈឹងរោមមិនឃើញទេខ្លះវាបាត់ត្មងវាអត់មានទៅទៀតទេវាថាអស់បន់ពេលណាទ្របហ្នឹងក៏អស់ពេលហ្នឹងដែរហើយដល់ព្រះអង្គមានបន់កើតឡើងព្រឹបព្រះអង្គប្រសូតព្រឹបមកទ្របទាំង4កន្លែងហ្នឹងគឺដុះព្រឹបចេញមកដែរហ្នឹងអញ្ចឹងបានសរុបទៅជាសហជាតិវត្ថុទាំង7ហ្នឹងបានអ្នកនគរទាំង2ហ្នឹងក៏នាំពពោធិសត្វហ្នឹងចូលទៅកាន់កបិលផោះវិញទៅបានពួកទេវតាក្នុងឋានតាវតង្គហ្នឹងគេប្រជុំគ្នាប្រជុំគ្នានៅតាវតង្គហ្នឹងណាប្រជុំគ្នាអញ្ចឹងទៅថាព្រះពោធិសត្វព្រះអរោះរបស់ព្រះបាទសិទ្ធោទនៈហ្នឹងប្រសូតហើយគេប្រកាសហ្នឹងទេវតាណោះគេដឹងរឿងហ៎យើងមានដឹងអីអត់ព្រះអង្គប្រសូតហើយនៅក្នុងនគរកបិលផោះនៃព្រះកុមាររបស់យើងនឹងប្រថាប់ត្រង់ពោធិមណ្ឌលដល់ពោធិព្រឹកហើយនឹងបានត្រាស់ជាពុទ្ធហើយហើយគេនាំគ្នាកវីតុងពុយតុងវិបត្តកម្មពវីណានៃពេញទេវតាខ្ញុំទេវតានឹងកវីតុងទៅគឺសំបាយសំបើមែនតែថ្ងៃព្រះអង្គប្រសូតហ្នឹងព្រះអិនប្រកាសថាចិត្តបានត្រាស់ហើយចិត្តបានត្រាស់ហើយហើយមិនដល់កន្លះថ្ងៃគេប៉ុណ្ណឹងតែបតឹងចាំទៅក៏ពួកទេវតាទាំងអស់ហ្នឹងត្រេកអរក្នុងថ្ងៃដែលព្រះអង្គប្រសូតទាំងឯងសូមអនុមោទនាទុក្ខបត្តាចនិតទុក្ខាភយាបត្តាចនិតភយាសោកាបត្តាចនិតសោកាសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសត្វបាត់សេចក្តីទុក្ខទៅដែលដល់ហើយបានភ័យតែតែដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកត
ៅសូមអនុមោទនា